OK ហ្នឹងហើយសួស្តីបងប្អូននេះមកផែត gaming របស់ខ្ញុំហ្មងណានេះគឺជាប្រភេទបែប RGB ហើយគាត់កំង print រូបភាព3ផ្សេងគ្នាអញ្ចឹងណាខ្ញុំសូម unboxing មួយមួយជុំបងនិយាយទៅក្រៅពីមកផែតធម្មតាក៏យើងមានធ្វើការកំងជាប្រភេទបែប gaming មកផែតជាប្រភេទបែប RGB គឺមានពណ៌ដែលអាចធ្វើការផ្លាស់ប្ដូរពណ៌បានណាគេសម្រាប់រូបភាពទី1នេះគឺគាត់យកជារូបរបស់ខាង Demon Slayer Zenitsu គាត់បងឃើញទឹកថ្នាំគឺថាច្បាស់ហើយស្អាតខ្លាំងមែនទែនច្បាស់ស្អាតហ្មងឡើងចាំងហ្មងបងឃើញឡើងចាំងហ្មងពលគឺចាំងស្អាតមែនស្អាតខ្លាំងហ្មងហើយសម្រាប់មួយផែតមួយមួយគឺមានខ្សែមកស្រាប់ណាហើយខ្សែខ្ញុំដោតហើយហើយសម្រាប់រន្ធរបស់វាគឺប្រើជាប្រភេទ Type C ហ្នឹងហើយនេះ OK មួយស្អាតស្អាតខ្លាំងមែនទែនហើយពណ៌នេះគឺយើងអាចធ្វើការផ្លាស់ប្ដូរបានណាចង់ឲ្យវាលោតមួយមួយឬក៏ចង់ឲ្យវាផ្លាស់ប្ដូរអាចផ្លាស់ប្ដូរបានអញ្ចឹងវាស្អាតខ្លាំងមែនទែនដាក់ពណ៌លឿងទៅស៊ីគ្នាមកដោយសាររូបភាពពណ៌លឿងហើយជាមួយនឹងពណ៌ហ្នឹងដាក់ពណ៌លឿងទៀតស៊ីខ្លាំងមែនទែនទៅទៅមួយកម្រាស់ទៅទៅមួយទឹកថ្នាំឬមួយបានដឹងអញ្ចឹងគឺសាច់វាក្រាស់ទុំណាស្រួលប្រើពួកនេះហើយស្រួលសម្អាតស្រួលកាន់តែធំហើយពួកនេះប្រើបានយូរបើយូរទៅអត់បាច់ផាខាងក្រោមឬក៏លាជាន់ហ្នឹងទេអញ្ចឹងហ្នឹងហើយស្អាតស្អាតខ្លាំងមែនទែនទឹកថ្នាំទៅមកបានឃើញគឺច្បាស់ស្អាតគឺពេញចាំងហ្មងណានេះ color ពណ៌អាចដូរបានណាស្អាតស្អាតខ្លាំងមែនទែន OK ខ្ញុំសូម unbox មួយទៀតហេគាត់ឃើញរូបភាពមកដឹងបាទនេះសកានេះ fan របស់ One Piece ដឹងស្គាល់នេះគឺកៃដូស្អាតស្អាតខ្លាំងមែនទេមកមកទឹកថ្នាំឲ្យមក print ចេញមកគឺថាស្អាតពណ៌ដិតច្បាស់ហ្មងណាវា smooth ល្អហ្មងព្រមនេះខ្ញុំសូមដល់មួយទៀតរងចឹងណាទៅ3ហ្នឹងគឺ RGB ទាំង3ហ្មងណាគឺ RGB ទាំង3ហ្មងខ្ញុំសាកដូរពណ៌ណាពណ៌ទឹកប៊ិចបានវាស៊ីនេះហឹមស្អាតស្អាតស្អាតខ្លាំងមែនទែនពណ៌ទឹកប៊ិចនេះស៊ីជាមួយនឹងរូបភាពវាបែបពីពណ៌ទឹកប៊ិចហ្នឹងស្អាតមែនទែន OK ខ្ញុំសូមបន្តមួយទៀតចុងក្រោយនេះបងបានបងបងក្រុមនៅខាងបស័យមុខនៅខាងបស័យមុខ OK គាត់កំងយក13ហ្នឹងណានេះរូបងាកដូចគ្នាហើយសុទ្ធតែជាប្រភេទបែប RGB ណានេះដល់ខ្សែវាទៅបានភ្លើងនេះរូបភាពនាគពណ៌ទាំងនេះឲ្យដាក់ពណ៌លឿងទៅថាស៊ីគ្នាខ្លាំងមែនទែនហើយ color អាចទៅការផ្លាស់ប្ដូរបានណាឲ្យវាលេងបដិញពណ៌ហើយក៏បានដែរស្អាតស្អាតមែនទែនអញ្ចឹងបងប្អូនត្រូវការកំង print ជាប្រភេទបែប print រូបភាពធម្មតាជាងបានជាប្រភេទបែប RGB ក៏បាន print ធម្មតាក៏បានដែរអញ្ចឹងណាតើរូបភាពដែលបងចង់ print ទំហំដែលបងចង់បានអញ្ចឹងណាហ្នឹងហើយគឺយើងអាចធ្វើការ print ជូនមកបានសម្រាប់ការកំងអត់យូរទេក៏បានប្រហែលជា10ថ្ងៃជាងម្ដងអញ្ចឹងណាហ្នឹងហើយហើយសម្រាប់ការកំងចង់ដឹងតើមួយតម្លៃផ្សេងៗអាចតើតាម Telegram មកមានពេទ្យ OK អរគុណ។